លោកគូខេវិនផ្ដាំទៅខ្ញុំចំចាំថាកុំយកកូនមកដាក់វិមុកអង្វរសុំកាអាណិតពីមហាជនក្រោយពីសង្កេតឃើញថាអ្នកនាងខ្ញុំតែងថ្លែងសារຕົកលំបាក់អាណិតកូននោះលោកគូខេវិនផលិតករទូរទស្សន៍ដល់ល្បីមួយរូបបានប្រាប់ទៅតារាកំ pl ែងរូបនេះកុំឲ្យយកកូនមកដាក់វិមុកអង្វរសុំកាអាណិតដើម្បីខ្លួនឯងនោះការបង្ហោះសារ ជាមួយនឹងរូបនិង screenshot ជាច្រើននៅថ្ងៃទី21ខែតុលាឆ្នាំ2021លោកគួយខេវិនបានរៀបរាប់ថាជាដំបូងខ្ញុំប្រហែលជាមិនភ្លេចអរគុណដល់លោកគ្រូជោគជ័យសិស្សសផលដែលបានជួយរៀបចំកម្រងបែបនេះមិនដឹងថាត្រូវហៅថាយុទ្ធសាស្ត្រឬថាកលល្បាយឲ្យបងអូនស្រីខ្ញុំដោះស្រាយបំដល់រួចជាង50,000ដុល្លារតែមួយដង្ហើមច្រិតលោកក៏បានអរគុណបន្តទៀតថា ហការសូមអរគុណម្ដងទៀតដែលនៅតែបានឆ្លៀតចេញមកបកស្រាយអំពីបាយកលដោះស្រាយបំដល់របស់បងខ្ញុំដើម្បីឲ្យមហាជនសាស្រ្តជនព្រមទាំងបណ្ដាអ្នកសិល្បៈជាច្រើនផ្សេងទៀតបានយល់ដឹងបានឮបានឃើញកាន់តែច្បាស់ បាវពមនុស្សសោតបានដឹងថាមានអ្នកលួអំបិលខ្ទឹមស្ករប៊ីជេងប្រមាណអ្នកទៀតត្រូវរងត្រូវលួងក្នុងការចរឡំវល់ក្បងព្រឹត្តិការនេះលោកបានបញ្ជាជាមួយនឹងការលើកឡើងជាចំណាល់ថាជាថ្មីម្ដងទៀតក៏គូឲ្យសារសារហើយសារសារទៀតចំពោះប្អូនសិខ្យងដែលជាប់បំណុលគេម្នាក់នឹងហើយម្នាក់ទៀតរហូតដល់ទៅ30បំណុលជាមួយនឹងទឹកប្រាក់រាប់សិបម៉ឺនដុល្លាររួចនៅតែគេបន្តឲ្យខ្ចីនិងជួយទៀត លោកបន្តដោយប្រាប់ទៅអ្នកខ្ញុំថាគ្រប់ពាកគ្រប់ម៉ាត់បងស្រីតែងតែថ្លែងសាបទុកអាណត្តិកូនកូនតែខ្ញុំគិតថាមិនគួរកបបីណានឹងយកឈ្មោះកូនកូនមកជាប់ជាធ្នាក់ជាមួយនុយដើម្បីក្តីអាណត្តិសម្រាប់ស្រ ாய் បំលនោះឡើយពីព្រោះថាព្រំវិហៈធွာរបស់មដាយចម្ពោះកូនមិនមែនជាកូនមកដាក់មុខអង្វរសុំ កអាណត្តដាក់ខ្លួនឯងនោះទេផលិតកររូបនេះបានបញ្ជាក់ចំហរបស់ខ្លួនថាខ្ញុំនយនេះគឺគ្រាន់តែចង់ប្រាប់ទៅអ្នកដែលចង់ស្ដាប់ថាមានអ្នកសិល្បៈច្រើនដែលត្រូវការក្តីអាណិតសន្តោសពីមហាជនរួមចិត្តរួមថ្លើមរួមចិត្តក៏ប៉ុតែពួកគេមិនបានបង្កើតព្រឹត្តិការណ៍យុទ្ធសាស្ត្រឬអបាយកលឲ្យពលដល់អ្នកទេតីបែបនេះនោះទេសូមអរគុណ ស្បែកចំពោះអត្ថបទបរមារមីនេះខ្ញុំបាទសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា